ថ្ងៃនេះងើបពីព្រលឹមស្រាងស្រាងចាស្វាមីខ្ញុំបានទៅលើកទ្រូដែលយើងដាក់នៅហ្នឹងហើយមាត់ទឹកនៅស្រែខាងផ្នែកខាងបឹងនេះណាហើយឥឡូវនេះគឺបានអូយត្រីស្រស់ស្រស់ណាកូនត្រីកូនកពឹសនឹងល្អមែនតែនហើយសម្រាប់គ្រួសារខ្ញុំគឺឲ្យតែបានត្រីល្អកូនត្រីកូនកពឹសអីហ្នឹងគឺនឹកឃើញមុនគេគឺម្ហូបបុរាណរបស់យើងចាបងប្អូនទេដឹងអត់នេះឃើញមានបុកគ្រឿងបុកអីនេះដាក់ក្តឹបអំពិលដាក់អីនេះដើម្បីឲ្យជួយរសជាតិឲ្យវាជូរជូរណាមានម្រះព្រៅបងប្អូនសាក់ទាយមើលចាថាខ្ញុំបានម្ហូបអីចាអញ្ចឹងមុខម្ហូបហ្នឹងគឺមុខម្ហូបពីដើមរបស់យើងហ្នឹងលោកតាលោកយាយពូមីងអីដែលនៅតាមទីជនបទអីហ្នឹងគឺគាត់ពេញនិយមណាហើយក្មេងៗស្គាល់ក្រោយប្រហែលជាគាត់មិនសូវស្គាល់ទេមកទៅចាហើយនេះស្លឹកអំពិលស្លឹកអីហ្នឹងគឺសិតតែយើងដាំនៅក្បែរផ្ទះទាំងអស់ហ្នឹងចាម្រះព្រៅហ្នឹងសិតតែរបស់ធម្មជាតិត្រូវជាមួយនឹងត្រីកពឹសលោតផ្លោតផ្លោតធម្មជាតិរបស់យើងផងចាយើងថ្ងៃសម្រាកយើងនាំគ្នាធ្វើអាហារជុំគ្នាមួយដៃមួយជើងម្នាក់ចាសប្បាយណាបងប្អូនហើយហើយនេះគឺមុខម្ហូបរបស់យើងគឺបុកកប់ចាអាចនិយាយបានថាជាម្ហូបប្រពៃណីផងដែរដោយសារតែបច្ចុប្បន្ននេះយើងលែងកម្រនឹងឃើញណាចាតលតែឲ្យសំខាន់ហ្នឹងយើងកម្រនឹងបានអាហារស្រស់ស្រស់អញ្ចឹងមកដូចជាត្រីកពឹសហ្នឹងតើវាស្រស់អញ្ចឹងទៅបានមានរសជាតិឆ្ងាញ់ចានេះហើយក៏ទន្ទឹមនឹងហ្នឹងគឺយើងទទួលបាននៅប្រូតេអ៊ីនពេញចាហើយនេះបងស្រីខ្ញុំគឺគាត់ទៅផ្សំបន្លែគឺយើងកាត់ត្រួយល្មៀតដាំនៅក្បែរផ្ទះហ្នឹងចេបជុំចេបជុំបងប្អូនអើយជុំវិញផ្ទះខ្ញុំម៉ែគាត់អាសាណាគាត់ដាំនេះបន្តិចនោះបន្តិចសម្រាប់បន្លែបកាសម្រាប់ស្លអីគឺអត់ខ្វះទេស្លកកូមួយឆ្នាំងអីមិនចាំបាច់ទៅទិញអីណាទេគឺមានទាំងអស់សពគ្រប់ចាហើយម្ទេសសម្ទេសដូចពូជពីដើមអញ្ចឹងណាល្អណាស់ខ្ញុំបេះនៅក្បែរលបងចាយកទៅផ្សំគ្រឿងជាមួយនឹងបុកកប់យើងនឹងចាខ្នប់កូនត្រីហ្នឹងហើយអាហារប្រភេទនេះគឺមានឲ្យជារសណាបងប្អូនឲ្យផ្ដល់នៅប្រូតេអ៊ីនព្រមទាំងវីតាមីនពេញបន្ទុកហើយចាសម្រាប់ការទទួលទានហ្នឹងគឺមានន័យថាយើងញ៉ាំទៅគឺទទួលបានសេចក្តីសុខហ្មងណាខ្ញុំអត់ដឹងថាប្រាប់អារម្មណ៍ហ្នឹងមិនទេអារម្មណ៍របស់ខ្ញុំគឺអាហារដែលយើងចង់ហើយយើងបានធ្វើដោយផ្ទាល់ដៃញ៉ាំឆ្អែតហើយគឺមានសេចក្តីសុខពេញបឹបទៀតអញ្ចឹងណានេះកូវីដហើយយើងកាត់ស្លឹកគេហៅថាស្លឹកសាគូបារាំងចាស្តៀងស្លឹកចេកដែរតែក៏ប៉ិតដើមចេកមានស្លឹកចេកមានតែខ្ជិលទៅយកខ្វាងកាយអញ្ចឹងអានេះនៅចិត្តដៃក៏កែវយកកវិតទៅកាត់មកហើយជូតសម្អាតវាឲ្យស្អាតហើយយើងរៀបចំតម្រៀបស្លឹករមៀតដាក់ដើម្បីទ្រាប់ក្នុងការខ្ចប់ណាចាហើយការខ្ចប់ហ្នឹងគឺអាស្រ័យលើបច្ចេកទេសរបស់បងប្អូនទេចាពេលខ្លះទៅក៏យើងអាចហាន់ស្លឹកល្មៀតតូចតូចដាក់នៅក្នុងបុកកប់របស់យើងអញ្ចឹងទៅហើយថ្ងៃនេះម៉ែគាត់អត់ហាន់ដាក់ទេគឺគាត់ប្រើជាលក្ខណៈទ្រាប់ពីក្រោមនិងពីលើអប់វាវិញអញ្ចឹងណាចាធ្វើអញ្ចឹងក៏បានឬក៏ហាន់តូចតូចដាក់ចូលតែម្ដងក៏បានដែរឈ្ងុយណាស់បងប្អូនអើយគឺស្រស់តែម្ដងទាំងពីត្រីកពឹសយើងហើយមិនតែប៉ុណ្ណោះគ្រឿងយើងធ្វើដូចជាគ្រឿងស្លប្រហើស្លកកូអីអញ្ចឹងមានខ្ទឹមមានល្មៀតមានរំដេងមានស្លឹកក្រូចមានអីអញ្ចឹងណាបងប្អូន អូគឺជាម្ហូបដូនតាយើងឥឡូវរៀបចំហើយយកទៅដាក់អាំង ហើយមើលទៅតំណងអីបងប្អូនតំណងណាតំណងមែនតែនចាណែចង់រឹតឡើងដូចអន្សមទៅហើយទៅណាគឺយកទៅរៀបចំភ្លើងអានេះអ្នករៀបចំភ្លើងចានាងខ្ញុំប្រកាត់ភ្លើងយើងដាក់ធ្យូងដាក់អីអញ្ចឹងហើយយើងអាំងហ្នឹងអាំងធ្យូងណាបានមានជាតិល្អបងប្អូនបើសិនជាយើងដាក់ក្នុងម៉ាស៊ីនគឺវាអត់នេះទេអត់សូវតំណងហើយក៏អត់សូវមានរសជាតិឆ្ងាញ់ដែរដាក់ធ្យូងទៅយើងប្រែត្រឡប់ដាក់ល្ងើកតិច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 ចឹងទៅណែតម្រាំទៅឆ្អិនយើងចាប់ផ្ដើមធ្វើតាំងពីរសៀលហើយឥឡូវប្រលប់ឆ្អិនហើយក៏ជាពេលវេលាដែលយើងជួបជុំក្រុមគ្រួសារដែរម្នាក់ម្នាក់មកពីធ្វើការដល់ពេលឆ្អិនហ្នឹងគឺយើងជុំគ្នាចាទទួលទានអាហារពេលល្ងាចជុំគ្នា។ នៅក្រោមភ្លើងអំពូលអត់មានភ្លើងប្រច័នអីដូចមុនទេនៅក្នុងកញ្ចុះហើយលើរនាបឫស្សីបងប្អូនសាក់សម័យមើលនឹកឃើញអីអត់ចាប្រហែលជាអ្នកកំពុងតែទស្សនានឹងនឹកឃើញអនុស្សាវរីយ៍កាលនៅក្មេងៗកាលពីជាង20ឆ្នាំមុនអីគ្រប់គ្នាសុទ្ធតែដិតដាមជាមួយនឹងបទពិសោធន៍ជីវិតល្អល្អបែបហ្នឹងណាយើងហែកខ្នប់មកចាលើរនាបឫស្សីយើងអង្គុយដំកង់ជុំវិញយើងទទួលទានអាហារបដាប្រោកប្រាជ្ញគ្នាពីនេះពីនោះបដាចានេះគឺជាការចែករំលែកបទពិសោធន៍ហើយក៏ជាអាហារមួយដែលរំលឹកនៅអនុស្សាវរីយ៍របស់យើងតាំងពីវ័យកុមារចាហើយអរគុណច្រើនប្រឡោមគឺផ្ដល់ជូនចាប៉ុណ្ណឹងសម្រាប់ថ្ងៃនេះហើយក៏សូមអរគុណសម្រាប់បងប្អូនដែលបានទស្សនាចាអរគុណច្រើនសូមជម្រាបលាសូមអរគុណ។